ពួកផ្លែចេះមកនេះនេះនេះសួស្តីបងប្អូននេះខ្ញុំមករបៀបដោះផ្លែយើងទៅយកតកាប់មកមានអត់បងប្អូនតែយើងដាក់ផ្លែពីច្រើនបងប្អូនលេងផ្លែអានោះផ្លែច្រើនហ្នឹងខ្ញុំលេងផ្លែតែមួយវាអត់សូវភ័យទេនេះពងបឺតបងប្អូននេះខ្ញុំធ្វើកាច់ពងបឺតអញ្ចេះមកអានេះយើងអត់នេះយើងដាក់ចូលខ្សែផ្លែមកនេះទាត្រង់បើយើងលេងនេះបងប្អូនដាក់ចូលចេះមកពួកផ្លែចេះមកនេះនេះស្អាតចេះនេះផ្លែមួយវាខ្លាច់គ្រោះថ្នាក់បងប្អូន OK វីដេអូខ្លីៗចែកម្លែក OK អរគុណច្រើននេះមេវិធីដោះមិត្តត្រីត្រីធំធំ។